ឬក៏បងរំលោះបង ខ្ញុំមកបងលួសបង បងចង់បងរំលោះចូលរួម10%ឬក៏20%បងទៅជួបខាងបងធនាគារបងណា បងខ្ញុំមកបងលួសតរេនបង អូបាយបងរំលោះតរេណាមានយកឯកសារមកអត់បង មកបង ឯកសារយកមកគ្រប់បងណា បាទ ហើយគ្រួសារស្នាក់នៅតែយើងបានអាណៃមកដូចគ្នាចឹង អាមុនខ្ញុំអត់ទាន់កែមុខឥឡូវខ្ញុំកែមុខ គេកែពីអាក្រក់ទៅស្អាតដល់ពេលណែកែពីស្អាតទៅអាក្រក់វិញយ៉ាប់ទៅឆ្ងាយអើយអានេះខាងធនាគារខ្ញុំឯណា បាទ ធ្វើឯកសារដើម្បីបងមលុតតរ៉េនតែសម្រាប់ខាងធនាគារផ្សេងគេធ្វើទេបងគោលបំណងថ្ងៃហ្នឹងបងមលុតតរ៉េនយកណាគេហូប ខ្ញុំទិញតរេនឲ្យបងប្រុសខ្ញុំហូបនៅក្នុងគុក ហើយមិនបងប្រងណៃចូលគុកចឹង គាត់វាយ CO បង ហើយមិនគេវាយ CO គាត់ថាអត់មានលុយគាត់មកទាលុយរាល់ថ្ងៃពេក តែណៃបាយបង្ហាញមកនេះបាយខូច CPC ហើយយាយច្រើនមែនណាហើយអុយអត់ សយបងប្រូជាប់គុកដោយសារវាយ CO ស្រាប់អីគេអា អូអត់មានអីបងបាយមិនខូចទេមានខែច្រឡំតាអូចិត្តអីបងបងអាចទៅមលុតតរ៉េនបានបងណា បាទបាទ យ៉ាធ្វើការខាង CO ខាងនេះមែនណា